ខានចេញវីដេអូយូរហើយប៉ុន្តែថ្ងៃនេះហាលេលោកសុំចេញវីដេអូប្រាប់ពីអីវ៉ាន់ដែលទំចូលស្តុកថ្មីហើយអីវ៉ាន់ស្អាតស្អាតណាស់បងបង iPhone 16 Plus បងបងទំចូលស្តុកថ្មី មានទាំងប្រភេទអីវ៉ាន់មួយទឹកមានទាំងប្រភេទអីវ៉ាន់ថ្មីអត់ប្រអប់ឬក៏ហៅមួយទៀតបានថាមួយទឹកនៅ EQ បងបងហើយសំខាន់ណាស់មានតម្លៃសមរម្យជូនបងបងទៀតបងបងនៅស្រឡាញ់ជាមួយនឹងប្រភេទ iPhone 16 Plus អីវ៉ាន់មួយទឹកបងបងតម្លៃត្រឹមតែ779ដុល្លារតែប្រភេទអីវ៉ាន់សនំសិនមួយទឹកក្រៅស្រុកជូនហើយឯប្រភេទអីវ៉ាន់ថ្មីអត់ប្រអប់នេះវិញណាតម្លៃធូរណាបងបងតម្លៃត្រឹមតែ829ដុល្លារទេបងបងសំខាន់ណាគឺមានពណ៌ pink នេះធានាឲ្យណាគេក៏ស្រឡាញ់ដែរអញ្ចឹងបើសិនជាបងបងចង់បានមកមើលដល់ទីតាំងហាងបានណាទីតាំងហាងវិញគឺនៅផ្លូវលេខ1ខាងជើងផ្សារណាត់ជាប់នឹងធនាគារកាណាឌីយ៉ាដែលមានផ្លាក Apple Gold ជាភាសាខ្មែរភ្លេចប្រាប់មួយទៀតបងបងដែលខ្វះថវិកាក៏អាចដាក់ពាក្យបង់រំលោះជាមួយនឹងហាងផ្ទាល់ក៏បានឬក៏រំលោះសុទ្ធ100%ជាមួយធនាគារក៏បានដែរណាចឹងមានចម្ងល់អីអាច chat ចូល page ក៏បាន Telegram ក៏បានដែរសម្រាប់ Telegram 07900 902ណាអរគុណបងប្រើ12 Pro Max អូនប្រើ12 Pro អូយគ្រាន់តែគិតថាគាត់ជីវិតនេះភេងដែរបងបងតោះណាគេខ្លះមានសង្សារចាប់ដៃគ្នាមកទិញទូរស័ព្ទនៅ Apple Gold បាត់ដំបងមកហើយអត់មានសង្សារក៏អាចមកទិញបានដែរអ្វីដែលសំខាន់បងបងអ្នកលោកមានតម្លៃពិសេសពិសេសជូនបងបងដែលបងបងមកគ្រប់គ្រងនៅ Apple Gold បាត់ដំបងធានាតម្លៃធូរធូរជូនបងបងណាសម្រាប់បងបងដែលស្រឡាញ់ជាមួយនឹង iPhone 12 Pro Max ទំហំ memory 128 GB ក៏មាន 256 GB ក៏មានដែរបងសម្រាប់ memory 128 GB មានតម្លៃចាប់ពី389ដុល្លារដល់460ដុល្លារតែប៉ុណ្ណោះបងហើយសម្រាប់ iPhone 12 Pro Max 256 GB វិញណាបងបងមានតម្លៃចាប់ពី450ដុល្លារដល់485ដុល្លារសុទ្ធតែប្រភេទអីវ៉ាន់សនំសេនទេហើយបើ12 Pro Max អ12 Pro ទូចទូចខ្ជូតនេះវិញបងបងទំហំ memory 128 GB មានតម្លៃត្រឹមតែ355ដុល្លារបងបងហើយបងបងទិញទៅមិនថា12 Pro 12 Pro Max ទេគឺអ្នកលក់មានការធានាជូនបងបងត្រឹមត្រូវធានាជូនបងបងទៅលើគ្រឿងម៉ាស៊ីនមានបញ្ហាគឺអ្នកលក់ធានាដូរថ្មីជូនបងបងគ្រប់ដើមមិនបាច់ថែមលុយទេបងបងទិញទៅចង់លក់ដូរសេរីអីខាងហាងទទួលទិញវិញណាចង់បានអាចមករកដល់ហាងបានណាអរគុណ Hello តោះមកជាមួយនឹង iPhone 13ម្ដងមាន13ធម្មតានិង13 Pro Max បងបងសម្រាប់ណាគេស្រឡាញ់ pink មកចូលមករក13មកបងបងធានាជីវិត pink ដូច13អញ្ចឹងសម្រាប់បងបងស្រឡាញ់ជាមួយនឹង iPhone 13ធម្មតាទំហំ memory 128 GB មានតម្លៃចាប់ពី349ដុល្លារដល់379ដុល្លារបងហើយបើ 256 GB វិញណាមានតម្លៃចាប់ពី390ដុល្លារដល់419ដុល្លារហើយបើ iPhone 13 Pro Max នេះវិញបងបងទំហំ memory 128 GB មានតម្លៃត្រឹមតែ545ដុល្លារបងបងហើយបើ 256 GB វិញតម្លៃចាប់ពី570ដុល្លារដល់610អញ្ចឹងបើសិនជាបងបងចង់បានមកមើលឲ្យបាននៅទីតាំងហាងបានណាបងបងដែលមានទីតាំងហាងនៅផ្លូវលេខ1ខាងជើងផ្សារណាត់ជាប់នឹងធនាគារកាណាឌីយ៉ាដែលមានផ្លាក Apple Gold ជាភាសាខ្មែរចង់បានមកមើលឲ្យបានដល់ហាងបានណាធានាសនំសិនជូនអរគុណ។